ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័ត៌មានថ្មីដែលតកតងទៅនឹងភញប្រើតែម្ដងបន្ទាប់ពីអ្នកនាងលីណានិយាយរឿងដើរលេងស៊ីផឹកពេលយប់ភ្លាមៗនោះអនុរដ្ឋលេខាធិការក្រសួងកិច្ចការនារីបានលើកឡើងថារាជធានីភ្នំពេញមហាជនពិតជាបានដឹងនៅរឿងរ៉ាវឡានរ៉ូរយយ៉ាងណាទៅមិញកាលពីរាត្រីយប់ថ្ងៃទី15ខែតុលាឆ្នាំ2021កន្លងទៅនេះអ្នកនាងដេតម៉ាលីណាបានចេញមុខ live វីដេអូបកស្រាយនៅរឿងរ៉ាវជាច្រើនដែលនាងកំពុងតែល្បីនៅលើបណ្ដាញសង្គម Facebook ដូច្នេះយើងខ្ញុំសូមលើកយកចំណុចតែមួយប៉ុណ្ណោះក្នុងចំណោមចំណុចជាច្រើនដែលនាងបាននិយាយដោយអ្នកនាងដេតម៉ាលីណាបានរៀបរាប់តបទៅអ្នកខមមិនស៊ូនាងរឿងមនុស្សស្រីផឹកស៊ីដាច់យប់ថារឿងផឹកស៊ីយប់ជ្រៅអ្នកនាងដេតម៉ាលីណាចោទសួរទៅវិញថាឲ្យតែមនុស្សស្រីដឹងតែមិនអាចផឹកស៊ីយប់ជ្រៅកម្មវិធីមិត្តភ័ក្តិបានមែនទេសញ្ញាសួរឬចាំតែដេកផ្ទះមើលកូនមែនបាទណាដោយគាត់ចោទមកវិញដែលឃើញបែបនេះស្រាប់តែលោកស្រីញ៉ែមមរកតអនុរដ្ឋលេខាធិការក្រសួងកិច្ចការនារីទទួលបន្ទុកវិស័យពិការភាពនិងសមាគមតន្ត្រីសំនៀងបាទអជនពិការបានចូលទៅខមមិននៅខាងក្រោមវីដេអូឡាយរបស់អ្នកនាងដេតម៉ាលីណាថាស្រីប្រុសមានសិទ្ធិដើរកំសាន្តអាស្រ័យផលបាទដូចគ្នាច្បាប់មិនបានហាមឃាត់ទេហើយចង់ពិសាអីដល់ម៉ោងប៉ុន្មានក៏តាមចិត្តបើច្បាប់មិនបិទបំរាមគូចរនិងម្ចាស់ហាងមិនបិទទ្វារប្រសិនមានបញ្ហាគ្រោះថ្នាក់ប៉ះពាល់ដល់ទ្រព្យសម្បត្តិសាធារណៈឬអ្នកដទៃសម័យខ្លួនទទួលខុសត្រូវតាមផ្លូវច្បាប់គឺចប់បាទនេះជាការលើកឡើងរបស់បាទអនុរដ្ឋលេខាធិការក្រសួងកិច្ចការនារីប្រិយមិត្តបានចូលទៅខមមិននៅខាងក្រោមបាទការឡាយរបស់អ្នកនាងដេតម៉ាលីណាបាទឃើញថារឿងរ៉ាវនេះល្បីមែនទែនប្រិយមិត្តឥឡូវនេះឃើញថាចេញមកហើយបាទចេញមកហើយដោយការពិតគឺបាទបងប្រុសរបស់អ្នកនាងដេតម៉ាលីណាទេដែលជាអ្នកបាទបើករថយន្តទំនើបរ៉ូរយមិនមែនជាអ្នកនាងដេតម៉ាលីណាទេបាទមិនមែនទេតកតងទៅនឹងអត្ថបទព័ត៌មានប្រិមត្តចូលរួមខមមិនម្នាក់មួយផងបានលើកទៅលើលួត្រូវខុសដោយប្រការណាមួយនោះក៏សំខាន់តែអភ័យទោសជាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលាបាទ